គ្គរដ្ឋទូតសហភាពអឺរ៉ុបដែលផុតអាណត្តិប្រចាំនៅកម្ពុជានឹងបានជួបសម្ដែងការគួរសមក៏ដូចជាជម្រាបលាពិភាក្សាការងារជាមួយនឹងបាទសម្ដេចបុណ្ឌនីហ៊ុនសែនបាទនៅក្នុងនោះគឺថាសម្ដេចកតិប្រឌិតបុណ្ឌនីហ៊ុនសែនដែលជាប្រធានអាកាសកបាទក្រហមបានមានប្រសាសន៍ក្នុងជំរូបនោះថាគឺថាសម្ដេចប្រធានបានស្វាគមន៍ប្រកបដោយក្តីរីករាយហើយចំពោះវត្តមានលោកជំទាវបាទអេលេណាអេហ្កាបាទដែលជាជួបជាថ្មីម្ដងទៀតក្នុងឱកាសមុនពេលដែលចាកចេញពីប្រទេសកម្ពុជារបស់លោកជំទាវនិងអេដមអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាបន្ទាប់ពីបានបញ្ចប់អាណត្តិបេសកកម្មការទូតបាទរយៈពេល4ឆ្នាំនៅក្នុងប្រទេសកម្ពុជាកន្លងមកជាមួយគ្នានេះសម្ដេចកតិប្រតិបណ្ឌិតបុរនីហ៊ុនសែនបាទក៏បានរំលឹកឡើងវិញបាននៅអនុសាវរីយ៍ក្នុងអំឡុងពេលដែលស្វាមីលោកជំទាវបានមកបំពេញតួនាទីភារកិច្ចជាអគ្គរដ្ឋទូតបាទប្រចាំពិភពអង់គ្លេសប្រចាំនៅកម្ពុជាកាលពីឆ្នាំ1977ណាដល់ឆ្នាំ2000ហើយក្នុងអំឡុងពេលនោះគឺថាស្វាមីលោកជំទាវនឹងក្នុងនាមជាអគ្គរដ្ឋទូតហើយបានធ្វើឲ្យប្រទេសទាំងពីរនោះគឺថាមានទំនាក់ទំនងល្អប្រសើរជាមួយគ្នាលើពីនេះទៅទៀតគឺថាអាដាមស្វាមីលោកជំទាវនឹងក៏បានខិតខំប្រឹងប្រែងដែរក្នុងនាមជាអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាអញ្ចឹងបានគាត់ធ្វើពីមុនមកក៏ទូនាទីមួយផ្សេងទៀតបាទបាទអញ្ចឹងទីបានបង្ហាញច្បាស់លាស់ហើយនឹងភាពពិតរបស់កម្ពុជាក៏ដូចជាការអភិវឌ្ឍនិងការរីកចម្រើនរបស់ប្រទេសកម្ពុជានាពេលបច្ចុប្បន្នផងដែរហើយលោកជំទាវក៏បានកោតសរសើរបាទលោកជំទាវដែលជាភារជារបស់កិច្ចរដ្ឋទូតនឹងក៏បានសរសើរបាទនៅការរីកចម្រើនយ៉ាងខ្លាំងក្នុងប្រទេសកម្ពុជាជាពិសេសក្នុងរយៈពេល20ឆ្នាំមកនេះបើតាមរយៈនេះគឺថាបានឆ្លុះបញ្ចាំងឲ្យឃើញក្រោមការដឹកនាំរបស់ប្រមុខបាទរាជរដ្ឋថាភិបាលបច្ចុប្បន្នបាទជានាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាពលគឺសម្ដេចអគ្គមហាសេនាបតីលោកជូហ៊ុនសែនក្នុងការលើកស្ទួយជីវភាពហើយនិងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋហើយព្រមទាំងកោតសរសើរផងដែរតាក់ទងទៅនឹងការងារបាទមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាក្រោមការដឹកនាំបាទរបស់សម្ដេចកតេប្រតិបណ្ឌិតបុរនីហ៊ុនសែនដោយលោកជំទាវនឹងគឺថាធ្វើការតាមដានយ៉ាងយកចិត្តទុកដាក់រាល់សកម្មភាពបាទសម្ដេចកតេប្រតិបណ្ឌិតដែលបានចុះបាទទៅមូលដ្ឋានក្នុងការដែលធ្វើសកម្មភាពមនុស្សធម៌របស់ខ្លួនណាក៏ដូចជាគាត់មើលតាមប្រព័ន្ធផ្សព្វផ្សាយផ្សេងៗបាទ